រុស្ស៊ីចេញការព្រមានក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរទៅលើសមាជិកថ្មីរបស់អង្គការ NATO កាលពីថ្ងៃសៅរ៍ទី6ខែមេសានេះអគ្គរដ្ឋទូតរុស្ស៊ីបានព្រមានដល់ប្រទេសហ្វាំងឡង់ថាប្រសិនបើខ្លួនដែលជាសមាជិកអង្គការ NATO អនុញ្ញាតឲ្យមានទីតាំងអាវុធនុយក្លេអ៊ែរនៅលើដីរបស់ខ្លួននោះរុស្ស៊ីនឹងចាត់វិធានការឆ្លើយតបភ្លាមហ្វាំងឡង់បានក្លាយទៅជាប្រទេសនៅក្នុងចំណោមប្រទេសអឺរ៉ុបចុងក្រោយគេដែលបានចូលរួមសម្ព័ន្ធភាពយោធាដោយបានក្លាយទៅជាសមាជិកជាផ្លូវការនៅក្នុងខែមេសាឆ្នាំ2023ការសម្រេចចិត្តស្វែងរកសមាជិកភាពគឺត្រូវបានជំរុញដោយការលុកលុយរបស់រុស្ស៊ីទៅលើអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022និងការគំរាមកំហែងកាន់តែខ្លាំងឡើងនៃការឈ្លានពានទៅលើប្រទេសដទៃទៀតដោយគ្នានេះដែរប្រទេសស៊ុយអែតក៏បានចូលរួមជាមួយនឹងអង្គការ NATO នាពេលថ្មីៗនេះដោយត្រូវបានទទួលស្គាល់កាលពីថ្ងៃទី7ខែមីនាដែលជំរុញដោយសារតែការប្រួយបារម្ភស្រដៀងគ្នានេះពីសកលភាពនិងចេតនារបស់រុស្ស៊ីហ្វាំងឡង់និងស៊ុយអែតបានប្រកាសនៅក្នុងខែឧសភាឆ្នាំ2022ដោយថាពួកគេកំពុងពិចារណាអំពីការដាក់ពាក្យស្នើសុំសមាជិកភាពការសម្រេចចិត្តនេះក៏បានកើតឡើងតែប៉ុន្មានខែបន្ទាប់ពីការចាប់ផ្ដើមសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនរុស្ស៊ីបានចាត់ទុកអង្គការ NATO ថាជាកងកម្លាំងប្រឆាំងជាមួយខ្លួនជាយូរមកហើយដោយសារតែសមាជិកស្ថាបនិកដ៏មានឥទ្ធិពលដូចជាសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបន្ថែមលើនេះសមាជិក NATO ត្រូវតម្រូវឲ្យជួយគ្នាទៅវិញទៅមកនៅក្នុងផ្នែកយោធាប្រសិនបើសមាជិកណាមួយត្រូវបានគេវាយប្រហារនេះមានន័យថាប្រសិនបើរុស្ស៊ីចាត់វិធានការប្រឆាំងទៅនឹងប្រទេសដូចជាហ្វាំងឡង់នោះនឹងអាចឈានដល់សង្គ្រាមទ្រង់ទ្រាយធំដែលពាក់ព័ន្ធទៅនឹងប្រទេសជាច្រើនទៀតនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលត្រូវបានផ្ដល់ឲ្យនៅក្នុងសម្ភាសជាមួយនឹងទីភ្នាក់ងារសារព័ត៌មានថាកាលពីថ្ងៃសៅរ៍លោក Pavel Kuznetsov ដែលជាឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំប្រទេសហ្វាំងឡង់បាននិយាយថាទំនាក់ទំនងរវាងប្រទេសទាំងពីរគឺមិនអាចត្រឡប់ទៅដូចមុនបាននោះទេឯកអគ្គរដ្ឋទូតរុស្ស៊ីក៏មានប្រសាសន៍ថាយើងសង្ឃឹមថានៅពេលក្រោយទំនាក់ទំនងរវាងប្រទេសជិតខាងទាំងពីរនឹងមានភាពប្រសើរឡើងវិញប៉ុន្តែវានឹងមិនអាចកើតឡើងលឿនដូចដែលយើងចង់បាននោះទេហើយល្បឿននៃការកែលម្អគឺអាស្រ័យទៅលើអ្វីដែលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបសម្រេចចិត្តអំពីគោលនយោបាយរបស់ពួកគេចំពោះរុស្ស៊ីជាជាងអ្វីដែលហ្វាំងឡង់សម្រេចចិត្តដោយខ្លួនឯងសមត្ថភាពរបស់ហ្វាំងឡង់ក្នុងការសម្រេចចិត្តដោយខ្លួនឯងអំពីគោលនយោបាយការបរទេសជាពិសេសទីក្រុងហេស៊ីនស្គីគឺមិនឯករាជ្យដូចពីមុននោះទេលោកក៏បានប្រមានដល់ហ្វាំងឡង់ថាប្រសិនបាណាតូព្យាយាមដាក់អាវុធនុយក្លេអ៊ែរទៅលើទឹកដីហ្វាំងឡង់នោះរុស្ស៊ីនឹងចាត់វិធានការឆ្លើយតបភ្លាមរុស្ស៊ីនឹងធ្វើសកម្មភាពប្រសិនបារដ្ឋាភិបាលហ្វាំងឡង់ធ្វើការសម្រេចចិត្តជាក់លាក់ទាក់ទងទៅនឹងបញ្ហាសន្តិសុខការឆ្លើយតបរបស់រុស្ស៊ីនឹងត្រូវបានសម្រេចទៅតាមការគម្រាមកំហែងជាក់ស្ដែងដែលបង្កឡើងដោយការសម្រេចចិត្តទាំងនេះរដ្ឋាភិបាលហ្វាំងឡង់គួរតែដឹងថាការបង្កហេតុសំខាន់ៗដូចជាការអនុញ្ញាតឲ្យ NATO ដាក់អាវុធនុយក្លេអ៊ែរទៅលើទឹកដីហ្វាំងឡង់នោះវានឹងមិនអាចធ្វើឡើងដោយគ្មានការឆ្លើយតបពីរុស្ស៊ីនោះទេប៉ុន្តែយើងសង្ឃឹមថាការគិតបែបសមហេតុសមផលវានឹងមានហើយស្ថានភាពនឹងអាចដោះស្រាយបានដោយសន្តិវិធីប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានរិះគន់ទៅលើការសម្រេចចិត្តថ្មីៗរបស់ហ្វាំងឡង់ក្នុងការចូលរួមជាមួយនឹងអង្គការ NATO ដោយពណ៌នាថាវាគឺជាជំហានដែលគ្មានន័យលោកក៏បានសម្ដែងការមិនពេញចិត្តនៅក្នុងអំឡុងពេលបោះសម្ភាសជាមួយនឹងលោកឌីមីត្រីឃីសេលីយូដែលត្រូវបានគេស្គាល់ថាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងទូតរដ្ឋរបស់រុស្ស៊ីលោកពូទីនបាននិយាយថាការសម្រេចចិត្តនេះបានបង្ខំឲ្យរុស្ស៊ីដាក់ពង្រាយនៅអាវុធទៅកាន់ព្រំដែនរបស់ខ្លួនជាមួយនឹងហ្វាំងឡង់នេះបើយោងតាមគេហទំព័រអឺរ៉ុបប្រាវដាកាលពីខែមីនានាយករដ្ឋមន្ត្រីហ្វាំងឡង់លោកភីតេរីអូប៉ូបាននិយាយទៅកាន់សហភាពអឺរ៉ុបថារុស្ស៊ីគឺមិនអាចស្មានបាននោះឡើយលោកបានអំពាវនាវឲ្យសម្ព័ន្ធមិត្តអឺរ៉ុបទទួលស្គាល់បញ្ហាប្រឈមដែលបង្កឡើងដោយរុស្ស៊ីនិងគាំទ្រដល់អ៊ុយក្រែនខណៈពេលដែលកំពុងធ្វើការឆ្ពោះទៅរកការកាត់បន្ថយឥទ្ធិពលរបស់ទីក្រុងមូស្គូដែលជាការគម្រាមកំហែងរយៈពេលវែងដល់ទ្វីបអឺរ៉ុបលោកបាននិយាយថារុស្ស៊ីបច្ចុប្បន្នកំពុងប្រព្រឹត្តអុក្រិតកម្មសង្គ្រាមទៅលើប្រទេសអ៊ុយក្រែនហើយឥរិយាបថនេះបានបង្ហាញពីការរៀបចំរបស់រុស្ស៊ីសម្រាប់សង្គ្រាមដែលអូបន្លាយជាមួយនឹងប្រទេសលោកខាងលិចដោយរុស្ស៊ីបានបង្កការគម្រាមកំហែងផ្នែកយោធាជាបន្តបន្ទាប់និងយ៉ាងសំខាន់ចំពោះអឺរ៉ុបលោកបានប្រមាណថាការខកខានក្នុងការឆ្លើយតបឲ្យបានគ្រប់គ្រាន់ចំពោះបញ្ហាប្រឈមនេះវានឹងនាំឲ្យមានគ្រោះថ្នាក់និងបង្កការគម្រាមកំហែងជាបន្តបន្ទាប់ទៅថ្ងៃខាងមុខពួកគេបានសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការផ្តល់ជំនួយដល់អ៊ុយក្រែននៅពេលនេះដើម្បីជួយឲ្យប្រទេសនេះទទួលបានជោគជ័យនៅក្នុងសង្គ្រាមដែលកំពុងបន្តទន្ទឹមទៅនឹងការតស៊ូមតិសម្រាប់ការពង្រឹងសមត្ថភាពការពារជាតិរបស់អឺរ៉ុបផងដែរបងចន្ទងថាបងរុស្ស៊ីត្រូវរបស់អ៊ុយក្រែនខ្លាំងមែនអីបងបាទតិចទៀតដឹងគ្នាតិចទៀតដឹងគ្នាទៀតបាទអធិបតីនិយាយទៅមិនអាចនឹងអត់រឿងអ៊ុយក្រែនបាននឹងដោយសារតែវាអាប់ដេតរាល់ថ្ងៃទៀតហើយបាននិយាយទីនៅអ៊ីស្រាអែលវិញវាហួសនិយាយនៅទីណាវាហួសនិយាយមិនដឹងយើងតើចង់ទៅនិយាយហើយវាសុទ្ធតែជាព័ត៌មានដែល
ដែលវាសក់វាអណោយអធមហើយខ្ញុំបានមិនយល់ដែរថាមិនដឹងយាអ៊ីស្រាអែលនឹងមេតាន់យ៉ាហ៊ូនឹងគាត់គិតយ៉ាងម៉េចគាត់និយាយចឹងមិនគ្រប់ត្រួតពុភិរវៈកោទេក៏ប៉ុន្តែប្រជាជនស្លាប់ច្រើនពេកឥឡូវនឹងដល់ថ្នាក់អ្នកគ្នាប៉ាឡេស្ទីនគ្រប់គ្រងអត់ដីនៅទៀតនឹងអាគំនិតមិនតាន់យ៉ាហ៊ូក៏តែមិនទាន់ដឹងថាយ៉ាងម៉េចទេពីព្រោះថាគណៈបកប្រឆាំងរបស់អ៊ីស្រាអែលបានទៅអាមេរិកទៅជួបជាមួយនឹងលោកជូបៃដិនហើយលោកជួនកាលអ្នកនយោបាយអ៊ីស្រាអែលខ្លះមិនយល់ដោយលោកមិនតាន់យ៉ាហ៊ូទេនាយករដ្ឋមន្ត្រីបច្ចុប្បន្នទេព្រោះមិនបានថាអញ្ចឹងពីព្រោះគាត់ថាវាអូហូវាដាច់ខាតពេកទេណាបាទវាដាច់ខាតពេកយើងអត់កាន់ជើងភេរវកទេពួកហាម៉ាស់នឹងទេកំតិចវាទៅកំចាត់វាទៅតែកំភ្លេចថារឿងដែលវាកើតឡើងហ្នឹងវាក៏មិនកើតឡើងដោយឯកឯងនោះទេវាមានសេណារីយ៉ូរបស់ប្រទេសមហាអំណាចដែលខ្ញុំលើកឡើងថាគឺមានរុស្ស៊ីតែធម្មតារុស្ស៊ីគេរកវិធីគ្រប់បែបយ៉ាងដែរដើម្បីនឹងធ្វើយ៉ាងម៉េចឲ្យខាងលោកខាងលិចអាមេរិកនឹងឬក៏អ្នកដែលត្រូវគ្នាមួយអាមេរិកនឹងខាតបងព្រោះពេលនេះត្រូវយកឈ្នះរៀងខ្លួនទៀតតែដល់យកឈ្នះអារបៀបដែលថាឲ្យស្លាប់មនុស្សនឹងគឺមិនល្អទៅសោះយកជីវិតមនុស្សយកទៅធ្វើជាដើមទុំនឹងគឺមិនល្អជាដាច់ខាតខ្ញុំបាទមិនអាចទទួលយកបានទេព្រោះតើលោកពូទីនគាត់អាយុប្រមាណហើយឥឡូវនេះអាយ៉ាប្រិមត្តណាដឹងជួយខមមិនមកផងទៀតលោកពូទីនអាយុប្រមាណហើយដូចជាមិនតន់ដល់ទៅ60ជាងទេលោកពូទីននឹង60ស្ដើងទេហើយណាលោកពូទីន60ស្ដើងទេអូខេតែប្រមាណពិតប្រាកដចាំឲ្យគេនេះជូននៅទីណាអូខេលោកពូឮថាអ៊ុយក្រែននឹងខ្លាចទៅជាសមាជិក NATO ទី33មិនតន់ទេអត់ទាន់ទៅបានទេទៀតតែគ្រាន់តែថាគាត់វាសឹងថាចង់ខ្លាំងជាងសមាជិក NATO ទៀតនោះដែលខ្ញុំបាននិយាយយ៉ាងដូចនេះយ៉ាងម៉េចទៀតដោយសារ NATO មើលអ៊ុយក្រែននៅដូចកូនដូចកូនទៅបង្កើតអញ្ចឹងទៀតដូចកូនរៀនដើរអញ្ចឹងមើលគឺមិនអោយគេហៅថាអ៊ុយក្រែននឹងទោមនស់អីទេគ្រាន់តែរយៈដែលខ្វះអាវុធខ្វះគ្រាប់កម្លាំងធំរួចហើយរុស្ស៊ីយកបានអតិថិការស្រុកមួយនឹងហើយភូមិ2 3នឹងខាង NATO បះសក់នេះទៀតណារត់ជាន់ជើងគ្នាដោយសារវាខ្វះគ្រាប់កម្លាំងឥឡូវអត់បាច់លោកសេលេនស្គីរវល់ហើយរឿងនឹងខាង NATO អឺរ៉ុបនឹងគេចាត់ចែងខ្លួនគេហ្មងបារាំងអើយប៉ូឡូញអឺតែឆេកអីហ្នឹងប្រធានទេពដីឆេកគាត់ដែលថាឆេកគោហ្នឹងដែលថាគាត់ឥឡូវហ្នឹងគាត់ដើរតួសំខាន់ណាស់ដែរហ្នឹងដើម្បីប្រមូលអាវុធជួយទៅអ៊ុយក្រែនហ្នឹងដោយសារគាត់ទៅអូដេសាទៅកំពង់ផែដឹកធនជាតិរបស់អ៊ុយក្រែនចេញទៅសមុទ្រខ្មៅនោះត្រូវមីស៊ីលរបស់លោកពូទីនបាញ់ខុសគ្នាប្រហែលជា500ម៉ែត្រទៀត500ម៉ែត្រក្បួនឡានគាត់លឺតឹងហ្មងពេលនោះហើយដែលគាត់មានអារម្មណ៍ថាយ៉ាមែនតើលោកពូទីនលេងមែនតើគាត់មកឃើញព្រែកហើយវិសយកជីវិតមួយរួចទៀតហើយឥឡូវហ្នឹងគាត់បោះមេហ្នឹងជាមួយនឹងលោកម៉ាក្រុងហ្នឹងមួយបារាំងហ្នឹងប៉ូឡូញហ្នឹងហើយនឹងប្រទេសតូចៗប្រមាណទៀតហ្នឹងបោះមេឥឡូវអ៊ុយក្រែនឲ្យលោកសេលេនស្គីបាច់រវល់អារឿងជំនួយហើយបាច់បាយទុកឲ្យពួកគេធ្វើគិតតែពីនៅសមរភូមិហ្នឹងទៅរៀបចំទៅដាក់ទៅទុកយ៉ាងម៉េចអីយ៉ាងម៉េចជាមួយរុស្ស៊ីនៅទីណាបាទនៅទីអត់ទាន់ចូលជាសមាជិកទេនៅទីណាបាទបាទលោកនេះគេសូមជួយពោនឹងអបអរសាទរចំពោះលោកបងដែលបានព្រះមហាក្សត្រតែងតាំងជាទីប្រឹក្សាសម្ដេចអគ្គមហាសេនាបតីលោកជួនសែនជាប្រធានព្រឹទ្ធសភាបាទគោរពជួយពោលោកបងឲ្យមានសុខភាពល្អនិងជោគជ័យគ្រប់ការងារភារកិច្ចដែលបាក់នឹងរដ្ឋប្រកលជូនបាទអរគុណទៀនសាធុសាធុអូលោកនាងរាជលក់ទៅខ្មុំបដ້ອຍគឺលក់ទៅខ្មុំបដ້ອຍអូខេបាទស
สำคัญบ่าสำคัญบ่าเฮโลบ่าเฮโลมนุษย์ทำไมสุสเลปูรุซีอเมริกมูนาคลังเจียงบ่าเมื่อเติมในเตียนนักชมป้าท่าอเมริกคลังเจียงบ่ามันจังกินมันห้าวท้าทำมันห้าวรุซีท้าห้ามนัดนายจะพุทธปีเด็กก็ต้องนิวเคลียร์รุซีจะรังเกียจเห็นนะรุซีจะรังเกียจปีที่ไงมุ่งยมตะหกกาบานจูบจมูกหนึ่งมันใจเยอะให้กอดจีแฟนบอกยืนได้เอฟซีบอกยืนได้กอดท่าอัดเนี่ยลูกขังไรเต้แต่ลูกขังไรกิดเพื่อกิมินในเตะวิธีบอกเกย์มวยปีใบอย่างเต่าลูกปูตินอัดเตะจังการมวยให้ปรามปรามให้มาบวนบวนให้มาใบใส่กอดใส่กอดนะนั่นลูกปูตินแต่ดาวลูกขังไรอัดเตะกิมินเอบีซีบอกเกย์ต